ន <Net -hertz> ៅទ <segue> ីបំផ <forcé> <tr Works> ុត <objectively> លោកបូរិជចនស៊ុនយល់ព្រមលាលែងចេញពីតំណែងនាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសជាផ្លូវការហើយសវាគុំប្រិយមិត្តវិលមកកាន់នេតិបរមៀនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page @mindstanda នៅពេលមុននេះលោកបូរិជចនស៊ុន បានយល់ព្រមលៀលែងចាក់ចេញពីតំណែងរបស់ខ្លួនជានាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសនឹង meida ដឹកនាំគណៈបកអភិរិយនៅថ្ងៃនេះប៉ុន្តែលោកនឹងបន្តធ្វើជានាយករដ្ឋមន្ត្រីរហូតដល់ដល់ដល់ระดับស្លឹកឈើជ្រុះការប្រគួតប្រជែងរើសអ្នកដឹកនាំគណៈបកអភិរិយនឹងប្រព្រឹត្តទៅនៅระดับកណ្ដាលនេះហើយនាយករដ្ឋមន្ត្រីថ្មីនឹងចូលកាន់តំណែង ស so ្របពេលគណៈបកធ្វើសនសិទ្ធក្នុងថៃដុល្លារអញ្ចឹងគឺច្បាស់100%ហើយប្រិមត្តបាទលោកបូរិសចនសុននឹងលៀលែងពីតំណែងដោយលោកចនសុននឹងថ្លែងសន្ទរកថាទៅកាន់ប្រជាជនស្របពេលមានព័ត៌មានបាទបែកធ្លាយចូលចែងពីតំណែងនោះនាយករដ្ឋមន្ត្រីមរីចនសុននឹងលៀលែងចេញពីតំណែងប្រធានគណៈបកអភិរិយ៍កម្ពុងការកັບអំណាច ដោយវានឹងបើកផ្លូវដល់ការរើសប្រធានបកនិងនាយករដ្ឋមន្ត្រីថ្មីផងដែរមន្ត្រីការិយាល័យនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសបានបញ្ជាក់បែបនេះនៅថ្ងៃទី7ខែកក្កដាកន្លងទៅនេះថាលោកចនស៊ុនក៏នឹងត្រូវថ្លែងសនត្រកថាទៅកាន់ប្រជាជននៅថ្ងៃទី7ខែកក្កដាកន្លងទៅនេះផងដែរដោយរងសំពីតកម្លាំងពីផ្ទៃក្នុងបកតតតែម្ដងលោកបូរីចនស៊ុន នឹងលៀលែងពីតំណែងប្រធានគណៈបកអភិរិយព្រមនឹងស្របពេលមានរឿងអាស្រូវបាទជាច្រើនករណីបើតាមសារព័ត៌មាន BBC លោក Barry Johnson បានបន្តកាន់កាប់បាទតំណែងនាយករដ្ឋមន្ត្រីរហូតបាក់កាន់អំណាចឬបានប្រធានថ្មីមកគ្រប់គ្រងតាមបីនឹងស្នងតំណែងនាយករដ្ឋមន្ត្រីបាទបន្តទៀតតែម្ដង ការចោះចេញពីតំណែងនេះធ្វើឡើងបន្ទាប់ពីសមាជិករដ្ឋសភារដ្ឋាភិបាលចក្រភពអង់គ្លេសជាច្រើនរូបបានដើរចេញពីទីតំណ िती របស់ខ្លួនជាបន្តបន្ទាប់និងបានអំពីវនីយឲ្យលោកប៊ូរីចនស៊ុនចោះចេញពីតំណែងរបស់ខ្លួនផងដែរលោកនាយករដ្ឋមន្ត្រីនិងធ្វើសេចក្តីថ្លែងការណ៍ទៅកាន់ប្រទេសនៅក្នុងបាទថ្ងៃនេះអ្នកនាំពាក្យការិយាល័យ Downing Street បានបញ្ជាក់បែបនេះ គន្លោមកលោកចនស៊ុនបានបដិសេធក្នុងការចោះចិញពីតំណែងក្រមហេតផលអាណត្តិរបស់លោកមិនតន់អស់សុពលភាពប្រមុខរដ្ឋាភិបាលចក្រភពអង់គ្លេសមានរឿងអាស្រូវដូចជាការបំភៀនច្បាប់អំឡងការបတ်គតុអំឡងការរៀបតបាតជំងឺ Covid-19 ក្នុងឆ្នាំ2021ការកាពីសមាជិកសភាមេណេដែលបានបំភៀនច្បាប់បញ្ចុះបញ្ចូលនឹងការតែងតាំងតំណែងរាជមេណេ បាទមានពាក់ព័ន្ធឬអាស្រូវផ្លូវភេទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទ100%ហើយគឺលោកប៊ូរីចនសននឹងចោះចិញ្ចពីតំណែងនៅរដូវស្លកជួយជ្រុះបាទអញ្ចឹងគឺមិនតន់ចាប់អាណត្តិបោះគាត់ទេបាទដែលគាត់ឡើងកាន់កាប់បាទតំណែងជានយោបាយរដ្ឋមន្ត្រីក៏បន្តត្រូវតែចោះចិញ្ចបាទត្រូវតែចោះចិញ្ចអញ្ចឹងទីអតូនតនឹងអន្តរបានបរមៀនព្រៃមឹកក៏មានតែ អបអរប៉ុណ្ណឹងដែរជាចុងក្រោយបាទសូមជម្រាបលា